cute ណាស់ដើមមកខវីដេអូអេប្រុសប្រុសក្មេង Happy New Year. មើលចូលឆ្នាំនៅអាមេរិកចេះមានអីសប្បាយម្យ៉ាង អីអូថ្ងៃផុតបាក់ខ្ញុំលិញហ្មងអូយសាហាវ មានតែសៅរ៍អាទិត្យទេចង់មកវត្តនៅអាមេរិកសៅរ៍អាទិត្យ okay មកមកមក អត់មនុស្សច្រើនណាស់ថ្ងៃនេះថ្ងៃសៅរ៍បងប្អូនអរគ្នាថ្ងៃសៅរ៍មនុស្សច្រើនខ្លាំងមែនតើនៅវត្តខ្ញុំកំពុងតែរកបងស្រីខ្ញុំបងស្រីធ្វើការមួយគ្នាឥឡូវកំពុងតែរកគាត់នៅមុខឆាករត់ឃើញសោះដឹងនៅណានេះគាត់ថាគាត់នៅមុខឆាកបងប្អូនស្អាតមែនតើខ្ញុំប្រាប់បងប្អូននេះថាការដែលពេលខ្ញុំមកថ្ងៃពុធហ្នឹងមនុស្សអត់ច្រើនទេតែពេលថ្ងៃនេះខ្ញុំមកថ្ងៃសៅរ៍មនុស្សច្រើនដូចបាក់ទឹកបាក់ទំនប់ខ្ញុំរកបងស្រីខ្ញុំអត់ឃើញទេបងប្អូនអើយនេះបងប្អូនឃើញទេបងប្អូនខ្វាយយើងច្រើនមែនតើ សពតិនទីហាវិអើយអិនណាគ្រៀតណាអើយ ខ្ញុំនាំម៉ាក់ខ្ញុំទៅទិញកសែងខ្មែរទៅទិញកម្មាខ្មែរហើយគេមាន free ជាមួយនឹងអឺគេមាន free ជាមួយនឹងអឺអីគេមីក្រូជ្រៀងបងប្អូនអរគ្នាយើងទៅណែគេសិនទៅបងប្អូនឥឡូវម៉ាក់ខ្ញុំគាត់មកគាត់មកគាត់មកអឺទិញដែរមកជួយគ្រប់គ្រងផលិតផលខ្មែរបងខ្ញុំនាំម៉ាក់ខ្ញុំមកទិញហើយម៉ាក់ម៉ាក់នេះ មានជួយទិញឲ្យក្មេងៗលុយដែលបានហ្នឹងគឺឲ្យក្មេងៗទៅវិញទេ ចា ហើយបានមីក្រូហ្វូនមួយ មានមាន ហ្នឹងហើយទិញហ្នឹង មានលក់តុងជាតិហើយនឹងកម្មាម៉ាក់យកមួយណា ឥឡូវទិញ microphone មិនទិញ microphone ទេលក់កម្មា free microphone free okay លក់កម្មាអូចង់បានកម្មា microphone អានពណ៌អី មីក្រូហ្វូនថ្លៃ ចុះធុងបាសហ៎ មីក្រូហ្វូន25បើទិញណាតែទិញអានេះ5 10គេឲ្យ free មួយ ចាទិញកម្មា It's ញ៉ែ easy. Easy ទៀត Microphone is 25, but you want buy កម្មា then you can want. ចាំម៉ាក់ស្លាញ់ពណ៌អីម៉ាក់ស្លាញ់ពណ៌ហ្នឹងហ៎ okay ណែខ្ញុំយកកម្មាមួយ នេះទិញកម្មាមួយ free free micro មួយចុះអានទិញកម្មាមួយ free micro មួយអាហ្នឹងចាស់ចាស់ជុំគ្នាសប្បាយហ៎បងប្អូនចាស់ចាស់ជុំគ្នាសប្បាយណាស់ចាស់ចាស់ជុំគ្នាសប្បាយណាស់ថ្ងៃនេះបងប្អូនអើយខ្ញុំមកនិយាយចឹងថ្ងៃនេះខ្ញុំសន្យាថាខ្ញុំនឹងមកព្រឹទ្ធភាពថាវត្តនៅស្រុកអាមេរិកនេះថ្ងៃសៅរ៍អាទិត្យគឺមនុស្សច្រើនបែបហ្នឹងបងប្អូនភាពខុសគ្នារវាងថ្ងៃថ្ងៃច័ន្ទដល់ថ្ងៃពហុនិងថ្ងៃសៅរ៍អាទិត្យហ្នឹងគឺខុសគ្នាខ្លាំងមែនតើបងប្អូននេះជាជនខ្មែរយើងក៏បានមកចូលរួមមកវត្តកោះកខ្លាំងមែនតើច្រើនច្រើនមែនតើហ្មងណាហើយនៅនោះគឺអឺកន្លែងគេលក់អីញ៉ាំកន្លែងគេលក់អីញ៉ាំខ្ញុំគាត់បានដើរទៅថតដល់ទេតាមមួយទៀតម៉ាក់ខ្ញុំគាត់ទៅទិញអីញ៉ាំខ្ញុំទៅថតកន្លែងលក់ឲ្យបងប្អូនអរគ្នាមើលណាទិដ្ឋភាពមជ្ឈមនេះបងប្អូនអរគ្នាអឺម៉ាក់ខ្ញុំទិញកម្មានេះទិញកម្មាមកកំប៉ុងបងហ៎អេហើយគេ free ជាមួយនឹងការ៉ាអូខេនេះមួយអញ្ចឹងម៉ាក់ខ្ញុំទិញពីរម៉ាក់ខ្ញុំទិញកម្មាពីរបានជាមួយនឹងអាមណាប់ច្រៀងនេះពីរដែរ ដាក់ ច្រៀងការ៉ាអូខេ មកកូនដាក់ក្រុមកូន ហើយអាកម្មានេះមានអក្សរខ្មែរដែរម៉ាខ្ញុំសុំមើលអក្សរទីមកគេដាក់ថាម៉េចអានេះចា ហៅខ្ញុំទិញ អឺអាប់អប្សរាខ្មែរអានេះអក្សរអប្សរាខ្មែរបងប្អូនផ្សែងហ្នឹងណាមួយ15ដុល្លារបានជាមួយនឹងមេក្រូមួយ អាកម្មា ទិញពីរនេះបងប្អូនអរគ្នាមនុស្សច្រើនខ្លាំងមែនតើ បាទឥឡូវយើងក្រុមតន្ត្រីយើងសូមសាកនៅ មួយថ្ងៃមុនខ្ញុំមកបងប្អូនអរគ្នាខ្ញុំថតកន្លែងនេះហ៎ខ្ញុំថតអាកន្លែងនេះអាកន្លែងនេះកាលថ្ងៃពុធណាអឺអត់មានមនុស្សទេហើយឡើងអត់ស្អាតឥឡូវគេរៀបចំឡើងស្អាតឆាកគេរៀបចំ តែ ស្អាត បទប្រេស្នូយើង ហើយឥឡូវនេះគេទុកឲ្យបងប្អូនអីចឹងណាហើយកន្លែងនោះកន្លែងគេលក់អីញ៉ាំ ស្រីសូមសាកសម្លេងមើល កន្លែងគេលក់អីញ៉ាំបងបានទៅវិញបង ទៅទៀតទៅវិញ ទៅវិញណា ទៅកា អូបងប្អូននេះគាត់លក់សាច់គោអាំងម៉ែយើងគាត់លក់សាច់គោអាំង បានដាក់សាហើយខាងសល់យកទៅផ្ទះយើងញ៉ាំសល់ នេះមានពៅនេះបងប្អូននេះដើមពៅ ណាស់ហ្មង okay ចឹងអត់អីទេម៉ាក់មកស្បញ៉ាំអីឆ្ងាញ់ឆ្ងាញ់នេះខ្ញុំមកថតអាវឲ្យបងប្អូនចង់មើលនេះក៏អាវនេះមានហូប9ខ្មែរអីចឹងណាអាវកម្មាអាវអីចឹងបងប្អូនអរគ្នានេះយេអាស្អាតអល្អរ៉ូបអីចឹងណាបងប្អូនមានគ្រប់ម៉ាកគ្រប់ម៉ូតចង់បានអីក៏មានដែរនេះមានតែពេលចូលឆ្នាំទេដែលយើងអាចទិញបានក្នុងពេលចូលឆ្នាំហ្នឹងឯង វត្តនៅស្រុកហ្នឹងអញ្ចឹងបងប្អូនអរគ្នាគឺពាក់អាវចម្រុះបងប្អូនខ្លះក៏គាត់ពាក់សអញ្ចឹងទៅបងប្អូនខ្លះក៏គាត់ពាក់ធម្មតាអញ្ចឹងដូចខ្ញុំថ្ងៃនេះដែរក៏ខ្ញុំពាក់ធម្មតាដែរបងប្អូនដោយសារវាស្រួលដើរបងប្អូនពាក់ពាក់ប្រមួងពាក់អីសពុតអីចឹងវាពិបាកដើរថតអញ្ចឹងទៅលក់ការលក់ការលក់តុក្កតាមានគ្រប់សពហ្មងបងប្អូនអើយយូរមានម្ដងទេហើយនេះបងប្អូនយើងគាត់កំពុងតែកាប់អំពៅអូយអំពៅធំធំបងប្អូនអើយអំពៅធំធំប៉ុន្តែមួយកែវ10ដុល្លារបងប្អូនមួយកែវ10ដុល្លារទឹកអំពៅនៅស្រុកខ្មែរមួយកែវ2000ទឹកអំពៅនៅស្រុកអាមេរិកមួយកែវ10ដុល្លារហើយមានលក់តកោអាំងដែរអញ្ចឹងបងប្អូនអរគ្នាមានលក់តកោអាំងមាននំកងនំក្រូចនំកងនំក្រូច6 6រៀលហើយនេះខ្ញុំបានមកមើលហើយនេះគេលក់ទឹកលក់ទឹកលក់គ្រឿងអនុស្សាវរីយ៍លក់កាបូបលក់អីចឹងណាឥឡូវខ្ញុំថតបងប្អូនអរគ្នានេះលក់ទឹកហើយលក់កាបូបលក់កាបូបខ្មែរលក់អីចឹងណាបងប្អូនសិតតែរបស់ខ្មែរទាំងអស់ តែរបស់ខ្មែរបងប្អូនអើយតោះឥឡូវយើងទៅមើលតទៀតនេះលក់ទឹកទឹកទ្រីងដែរទឹកបូបាទឹកអីចឹងណាហើយឃើញមានលក់ទឹកអំពៅទេបងប្អូននេះឃើញមានលក់ទឹកអំពៅទេបងប្អូនទឹកអំពៅទឹកតែគុជបូបាមានគុជមានអីចឹងណាអ្នកណាចង់ញ៉ាំអីញ៉ាំនឹងទៅអូយមានច្រើនណាស់បងប្អូនមានច្រើនមែនតើអូសិតតែខ្មែរនេះសិតតែរបស់របរនេះគេលក់កម្មាកសែងកម្មាខ្មែរអាវខ្មែររបស់ខ្មែរទាំងអស់ អូនេះឃើញទេ Cambodia.